OS River Cambodia ឯកទេសជាបាសុភាពសុភ័ក្រនោះដំភាពបាទអស់លោកលោកស្រីឥឡូវនេះសម្ដេចតេជោបានមានប្រសាសន៍ថា K01 ធ្វើខ្លួនមិនសមជាអ្នកសាព័ត៌មានសោះហើយគ្មានវិជ្ជាជីវៈសំបីតែបន្តិចនៅក្នុងសន្និសីទសាព័ត៌មានដែលធ្វើឡើងដោយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងប្រធានបទកូរ៉ូណាមេរោគកូរ៉ូណានៅព្រឹកថ្ងៃទី30ខែមករាឆ្នាំ2020នេះសម្ដេចបានមានប្រសាសន៍ថាចំពោះជំងឺកូរ៉ូណានេះតាមពិតទៅមានយូរហើយដែលជាអម្បូរនៃជំងឺផ្ដាសាយធ្លាប់មានជាបន្តបន្តប៉ុន្តែដោយសារតែពីមុនមិនទាន់មាន Facebook បំពល់សង្គមសម្ដេចតេជោក៏បានមានប្រសាសន៍ចំចំទៀតថាដោយសារតែបច្ចុប្បន្នមាន Facebook និងមានអ្នកបំពល់សង្គមទើបធ្វើឲ្យប្រជាពលរដ្ឋមានការភ័យខ្លាចដោយករណីម្សិលមិញនេះ K01 ត្រូវបានសម្ដេចតេជោថាឲ្យចំចំថា K01 ធ្វើខ្លួនមិនសមជាអ្នកសារព័ត៌មានតតែសោះហើយគ្មានវិជ្ជាជីវៈសំបីតែបន្តិចគួរបញ្ជាក់ផងដែរថាកាលពីម្សិលមិញនេះអ្នកលេង Facebook ឈ្មោះ K01 បានធ្វើការ Live វីដេអូផ្ទាល់នៅមុខមន្ទីរពេទ្យរុស្ស៊ីដោយពាក់ម៉ាស់ផងពាក់ស្រោមដៃពេទ្យផងនិងពាក់អាវភ្លៀងផងដែរដែលមើលទៅហាក់ដូចជាស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់ណាស់នៃមេរោគឆ្លងប៉ុន្តែមិនបានប៉ុន្មានផងលោកក៏បានលុបវីដេអូនោះចោលវិញបាទបាទលោកស្រីក្នុងនោះដែរលោកហេងឡុងបាទដែលឃើញនៅក្នុងរូបភាពនេះក៏ត្រូវបានសម្ដេចតេជោទូរស័ព្ទទៅស្ដីឲ្យខ្លាំងខ្លាំងផងដែរចំពោះការដែលផ្សព្វផ្សាយព័ត៌មានមិនពិតជុំវិញករណីនៃវីរុសកូវីដ-19នេះបាទលោកការថាសូមធ្វើសេចក្តីរាយការណ៍បាទសូមអរគុណលោកស្រីកាលពីម្សិលមិញសម្ដេចតេជោបានទូរស័ព្ទទៅស្ដីឲ្យលោកហេងឡុងដែលជាប្រធានសហគមន៍មិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមទាំងយប់ក្រោយពេលលោកហេងឡុងបង្ហោះវីដេអូមួយដែលគ្មានប្រភពច្បាស់លាស់និងធ្វើដោយនឹងធ្វើឲ្យប្រជាពលរដ្ឋមានការភ័យខ្លាចតាក់ទងទៅនឹងជំងឺកូវីដ-19នៅខេត្តបេសាណូនេះបើតាមមានប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែននៅក្នុងសន្និសីទសារព័ត៌មាននៅព្រឹកថ្ងៃទី30ខែមករាឆ្នាំ2020នេះសម្ដេចបានមានប្រសាសន៍តាក់ទងទៅនឹងជំងឺកូវីដ-19ដែលជាអម្បូរនៃជំងឺផ្ដាសាយធ្លាប់មានតាំងពីយូរណាស់មកហើយប៉ុន្តែដោយសារតែបច្ចុប្បន្ននេះ Facebook បំពល់សង្គមទើបធ្វើឲ្យប្រជាពលរដ្ឋមានការភ័យខ្លាចខ្លាំងបែបនេះជាក់ស្ដែងសម្ដេចបានលើកឡើងករណីលោកហេងឡុងដែលបានបង្ហោះវីដេអូដែលគ្មានប្រភពច្បាស់លាស់បំផោងព័ត៌មានថាបុគ្គលិកស្រីម្នាក់មានជំងឺកូវីដ-19នៅខេត្តព្រះសីហនុហើយភ្លាមភ្លាមសម្ដេចក៏ទូរស័ព្ទទៅស្ដីបន្ទោសឲ្យលោកហេងឡុងទាំងយប់ធ្វើផងដែរទើបលោកហេងឡុងលុបវីដេអូនោះចោលបាទលោកលោកស្រីនេះគឺជាកំហុសឆ្គងនៃការផ្សព្វផ្សាយព័ត៌មានមិនពិតមិនថាជាអ្នកសារព័ត៌មានឬមិនមែនជាអ្នកសារព័ត៌មានជាប្រជាពលរដ្ឋសាមញ្ញក៏ដោយរាល់ការផ្សព្វផ្សាយព័ត៌មានមិនពិតជាហេតុធ្វើឲ្យប៉ះពាល់ទៅដល់សន្តិភាពនិងសន្តិសុខសង្គមដែលជាឥទ្ធិពលមិនល្អទៅដល់ការរៀបចំនឹងការប្រព្រឹត្តទៅក៏ដូចជាសកម្មភាពនៅក្នុងការទប់ស្កាត់និងបង្ការការរីករាលដាលជំងឺកូវីដ-19ពីសំណាក់រាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាក្រសួងស្ថាប័នពាក់ព័ន្ធនានាបាទការផ្សព្វផ្សាយព័ត៌មានមិនពិតនេះគឺក្នុងចេតនាទុច្ចរិតដើម្បីបំផោនព័ត៌មានដែលជាហេតុធ្វើឲ្យកម្ពុជាវឹកវរហើយប្រជាពលរដ្ឋត្រូវរងនឹងការភ័យខ្លាចស្លន់ស្លោដោយសារតែមេរោគកូវីដ-19មួយនេះទៀតផងដែលសម្ដេចបានបញ្ជាក់យ៉ាងច្បាស់ថាកម្ពុជាមេរោគពិតប្រាកដដែលត្រូវប្រឈមនោះគឺមិនមែនកូវីដ-19នោះទេដែលជាក់ស្ដែងគឺជារោគនៃភាពភ័យស្លន់ស្លោតែម្ដងដោយសារតែព័ត៌មានខ្លែងខ្លាយមិនពិតដែលចេះតែនាំគ្នាចែកផ្សាយផ្សព្វផ្សាយពីមួយអ្នកទៅម្នាក់កាន់តែច្រើនទៅច្រើនទៅក្នុងនោះដែរគឺលោកខេសុន1ត្រូវបានក្រសួងព័ត៌មានហៅទៅដុសក្អែផងដែរអលលោកស្រីកាលពីព្រឹកមិញនេះដែលនៅទីនោះគឺថាលោកខេសុន1ត្រូវបានអប់រំណែនាំតែម្ដងហើយសម្ដេចតេជោក៏បានស្នើថាឲ្យទៅរៀនឲ្យច្បាស់លាស់បាទមិនមែនតាំងខ្លួនជាអ្នកសារព័ត៌មានហើយប្រព្រឹត្តអ្វីដែលមិនត្រឹមត្រូវគ្មានវិជ្ជាជីវៈនោះទេបាទមិនសមជាអ្នកសារព័ត៌មានវិជ្ជាជីវៈតតែសោះដូច្នេះហើយបាទក្រសួងព័ត៌មានដុសក្អែល K01 នេះចេញ
ដើម្បីជំរះក្អែលចង្រៃបាទក្អែលបំផ្លើសបំភ្លៃក្អែលដែលវាមិនល្អដែលវាមិនសមរម្យបាទអញ្ចឹងធ្វើជាអ្នកសារព័ត៌មានអលូលោកស្រីជ្រាបហើយត្រូវប្រកាន់ខ្ជាប់នៅវិជ្ជាជីវៈព័ត៌មានពិតបាទធានាព័ត៌មានពិតគ្រប់ទីកន្លែងយើងផ្សាយមិនមែនចង់បានចំនួននៃការ like ឬក៏ share នោះទេយើងផ្សាយគឺចង់បាននូវគុណភាពយើងមិនចង់បានបរិមាណនៃអ្នកមើលអ្នកទេសនាបាទអស់លោកទេសនាអស់លោកមើលក៏មើលទៅបើគិតថាធានាផ្សាយព័ត៌មានដែលមានប្រយោជន៍ដល់អស់លោកមានប្រយោជន៍ដល់សង្គមជាតិនិងប្រជាពលរដ្ឋអស់លោកមើលចុះប៉ុន្តែធានាមិនដែលគិតអំពីបរិមាណដែលអស់លោកត្រូវតែចែកផ្សាយត្រូវតែ share ត្រូវតែ view រាប់សិប K ដូចគេទេបាទនេះគឺជាការពិតតម្លៃរបស់ TNM គឺផ្សព្វផ្សាយព័ត៌មានពិតគ្រប់ទីកន្លែងដែលយើងគិតអំពីគុណភាពនិងវិជ្ជាជីវៈច្បាស់លាស់យើងមិនអាចធ្វើដោយអង្គភាពព័ត៌មានដតីទៀតដែលមានគ្នាតែម្នាក់ពីរនាក់ហើយកាន់តែទូរស័ព្ទដើរទៅ line នេះ line នោះតាមតែអំពើចិត្តតាមតែនឹកឃើញនោះទេអស់លោកលោកស្រីមើលឃើញហើយគឺទឹះនៅជាទីបំផុតរឿងរ៉ាវមួយចំនួនដែលមិនគួរនឹងធ្វើការផ្សព្វផ្សាយក៏អស់លោកនោះយកទៅផ្សាយដែររឿងកេរខ្មាស់រឿងគ្រួសាររឿងផឹកស្រារឿងស្រវឹងរឿងស្រីញីរឿងអាឡេអាឡូពាលីអាវ៉ាសែក៏អាចផ្សាយទៅកើតដែរនេះហើយមិនយល់អំពីវិជ្ជាជីវៈជាអ្នកសារព័ត៌មានមិនយល់ពីក្លឹមនៃវិស័យព័ត៌មានដែលយើងទាមទារឲ្យឆ្លងកាត់នូវការសិក្សារៀនសូត្រការបណ្ដុះបណ្ដាលត្រឹមត្រូវយើងមិនអាចកេងចំណេញទាញផលប្រយោជន៍ពីការផ្សព្វផ្សាយព័ត៌មានពិតឬមិនពិតចេះតែផ្សាយឲ្យតែគេមើលឲ្យតែគេ like គេ share នោះទេការប្រព្រឹត្តរបៀបនេះគឺខុសនៅវិជ្ជាជីវៈដែលក្រសួងព័ត៌មានត្រូវតែចាត់ទៅវិធានការជាបន្ទាន់រាល់អ្នកសារព័ត៌មានណាដែលផ្សព្វផ្សាយព័ត៌មានជាពិសេសគឺ like គឺ online Facebook អីនេះដែលប្រឆាំងអំពីសិលធម៌វិជ្ជាជីវៈដែលធ្វើឲ្យប៉ះពាល់ទៅដល់តម្លៃនៃអ្នកសារព័ត៌មានដែលគេត្រឹមត្រូវដែលគេមានវិជ្ជាជីវៈត្រឹមត្រូវវាធ្វើឲ្យស្អុយធំក្លិនមិនល្អទៅដល់គេបាទចំណុចនេះមួយដែលសម្ដេចតេជោលោកបានលើកឡើងនេះគឺធានាគ្រប់ត្រប្រសាសរបស់សម្ដេចតេជោទាំងស្រុងដែលសម្ដេចបានប្រកាសរួចហើយសូមឲ្យអ្នកសារព័ត៌មានបាទត្រូវចងចាំថាគុំបំពេញសិទ្ធិអ្នកដតីគុំបំភ្លៃការពិតដូច្នេះហើយបានជាជំហររបស់ TNM បាទទូទាស់អនឡាញរបស់យើងព័ត៌មានពិតគ្រប់ទីកន្លែងយើងមិនចេះតែផ្សាយបាណាប៉ាត់នៃបិបើអលេអលើដូចអាលុបលេចហ៎បាទវាចេះតែទៅរួចហ៎ពេលខ្លះហើយអ្នកមើលគេពីមើលទៅរួចហ៎ចេះតែមើលទៅកើតដែរមើលឲ្យ share ទៀតបាទហើយគ្មានប្រយោជន៍ទេព័ត៌មានខ្លះតទេសោះតែម្ដងអត់មានប្រយោជន៍អីដល់ខ្លួនឯងដល់សង្គមជាតិអីតតែសោះនាំគ្នា share នាំគ្នាមើលខាត់ពេលខាត់វេលាធ្វើឲ្យប៉ះពាល់ទៅដល់សិលធម៌គុណធម៌និងវិជ្ជាជីវៈនៃរបបសារព័ត៌មានរបស់ប្រទេសជាតិទាំងមូលបាទដោយសារតែមនុស្សមួយចំនួនដែលគ្មានវិជ្ជាជីវៈដែលមិនបានឆ្លងកាត់នឹងការរៀនសូត្រត្រឹមត្រូវនៅសាលាសារព័ត៌មានមកធ្វើជាអ្នកព័ត៌មានបំពេញសង្គមចំណុចនេះហើយដែលធ្វើឲ្យសម្ដេចបាទលោកខឹងឬអីមិនខឹងបើចេះតែនាំគ្នាពីម្នាក់ទៅម្នាក់បន្តតាមគ្នាអញ្ចឹងបាទមិនដឹងថានរណាទៅជាណីយូរយូរទៅស្រុកខ្មែរយើងពលរឿងកូវីដភ័យស្លន់ស្លោដេកឈឺដូចខ្ញុំបានអធិប្បាយពីមុនកន្លងទៅម្សិលមិញម្សិលមួយថ្ងៃអញ្ចឹងថាប្រជាពលរដ្ឋខ្មែរយើងយូរយូរទៅភ័យស្លន់ស្លោនឹងឈឺមុនកូវីដនឹងមកដល់ទៅទៀតបាទដោយសារតែព័ត៌មានមិនពិតផ្សព្វផ្សាយទៅស្លន់ស្លោទៅជាគ្រុនញាក់គ្រុនញ័រឈឺក្បាលវល់មុខកូវីដស្អីទីកូវីដស្អីទីកូវីដវល់វល់ចលាចលពេញប្រទេសបាទឥឡូវសូមឲ្យប្រិមិត្តស្ដាប់នៅប្រសាសន៍របស់សម្ដេចតេជោទាំងស្រុងដូចតទៅហើយចាំបាច់ទៅពាក់អាវដោយអា K01 យើងអីមើលហៅអា K01 មើលអានឹងដោយវាទៅការពៀវត្តជុសកម្មណាហើយវាដល់ស្រែកពុទ្ធោដោយជាហេងឡុងបង្ហោះស្រែកពុទ្ធោណាវាគួរណា
វាអត់គួរអូយើងនៅនេះភ័យដោយសារ K01 ភ័យដោយសារអាដៃកាបផុសនេះបផុសនោះឯណា K01 មិនមកហ្នឹងឯងយុគមិញថាវេលាសុំទោសវេលាអត់សុំទោសអីគាត់ទៅសេសាអីឡាយទៀតបាទសេសាផងឡាយឡាយផងអោវាចេះផងហើយអាគេ01ហេតុអីបានជាអាគេ01គេមិនអោយឡាយនៅបាក់អគារនៅឯកំពង់សោមគេ01ត្រូវតែដឹងពុកប្រាប់កូនឯងឲ្យច្បាស់ពេលនោះកូនឯងបានវ័យ31ទៅសុំពុកនៅឯបាកកពុកនៅប្រជុំអាស៊ាននៅបាកកទៅដល់វាហៅខ្ញុំថាពុកខ្ញុំសុំឡាយតែគេមិនឲ្យឡាយអញ្ចឹងខ្ញុំឆ្លើយតបទៅវិញបើគេមិនឲ្យឡាយកូនកុំឡាយអីមូលហេតុងាយយល់ទេមកពីលោកឯងនិយាយតែប្រេះតែប្រាស់ហ្នឹងបានគេមិនឲ្យឡាយតែអាស្ថាននេះដតីគេឡាយបានតើដោយគេមានវិជ្ជាជីវៈឯយើងក៏អត់វិជ្ជាជីវៈអញ្ចឹងអាខេ01ទៅរៀនទាំងក្រុមតាអាខេ01រហូតដល់អាខេ0ប្រមាណហ្នឹងទៅរៀនទាំងអស់កញ្ញរិទ្ធគួរបើកថ្នាក់បង្រៀនក្រុមអាខេ01ហ្នឹងទៅអំពីវិជ្ជាជីវៈហើយមើលវាពាក់អាវដូចវាពាក់ការពារវត្ថុសកម្មមើលរូបភាពរបស់វាពីម្សិលមិញអានេះការពារវត្ថុសកម្មជាគ្នាវាខ្លាំងជាងអាពេលដែលយើងទៅថតណាធម្មតាយើងទៅថតមុននឹងគេថតយើងអាហ្នឹងកម្មរស្មីអីចឹងគូពេតគេយកអាស្អីស្អីមកបាំងខ្លួនរបស់គេអញ្ចឹងខេ01វាធ្វើដូចប្រយុទ្ធជាមួយនឹងអាវត្ថុសកម្មអញ្ចឹងហើយអញ្ចឹងបើម្លឹងវាបកកើតគាត់ណារូបភាពនឹងធ្វើឲ្យប្រជាជនភ័យខ្លាចប្រហ។សង្គ្រាមចិត្តសាស្ត្រនៅទីនេះប៉ុន្តែក៏ខ្ញុំសូមបញ្ជាក់បើទោះបីជាមាន K01 1000 10000ក៏នៅតែមិនអាចបំពេញបានដែរប្រសិនបើយើងមានជំនឿទុកចិត្តលើខ្លួនឯងចាំត្រាប់បាននិយាយហើយចាញ់បោកគេលើកទី1អាអ្នកបោកគឺជាអ្នកខុសយើងចាញ់បោកគេជាអ្នកត្រូវចាញ់បោកគេលើកទី2អាអ្នកបោកគឺខុសអាអ្នកចាញ់បោកគឺត្រូវតែចាញ់បោកគេលើកទី3គឺអាអ្នកចាញ់បោកល្ងងតែម្ដងធ្វើដល់មនុស្សប៉ុណ្ណាប៉ុណ្ណីមានការរៀនសូត្រចេះដឹងជានិស្សិតជាសិស្សជាគ្រូឬក៏ជាថាបញ្ញវន្តក៏នៅតែចាញ់បោកគេទៀតហើយចាំបាច់ទៅពាក់អាវដោយអា K01 យើងអីមើលហៅអា K01 មើលតែចាញ់បាទសូមអរគុណធីនអឹមផ្សាយតែព័ត៌មានប៉ិតអស់លោកស្រីអញ្ចឹងឃើញថាសម្ដេចលោកមានប្រសាសន៍ត្រឹមត្រូវណាស់ចំពោះអ្នកសារព័ត៌មានដែលបំពល់សង្គមដោយជាលោក K01 នេះសម្ដេចបានស្នើឲ្យអេដាមរដ្ឋមន្ត្រីក្រសួងព័ត៌មានយកទាំង K01 ទាំង K ទាំងអស់ឲ្យតែ K គឺទៅរៀនសិក្សានៅក្រសួងព័ត៌មានបាទសូមអរគុណបាទបាទនៅក្នុងនោះដែរគឺសម្ដេចតេជោបាទលោកបានមានប្រសាសន៍ថាសម្រាប់ប្រភពព័ត៌មានឬក៏ជាសេក្រេតារីការព័ត៌មានពាក់ព័ន្ធទៅនឹងវីរុសកូវីដ -19 នេះគឺក្រសួងសុខាភិបាលជាអ្នកនាំមុខក្នុងការផ្ដល់ព័ត៌មានហើយក្រសួងព័ត៌មានខ្លួនឯងនេះគឺជាអ្នកទទួលបន្ទុកបាទតាមរយៈការផ្សព្វផ្សាយបន្តពីក្រសួងដើម្បីផ្ដល់ជាព័ត៌មានពិតប្រាកដជាក់លាក់ជូនទៅដល់បណ្ដាញព័ត៌មានដទៃក៏ដូចជាប្រជាពលរដ្ឋទូទាំងប្រទេសអញ្ចឹងប្រជាពលរដ្ឋអត់ដឹងអីទេចេះតែ share តាមគ្នាអត់មើលថាប្រភពព័ត៌មានដែលខ្លួនបានហ្នឹងបានចេញពីណាទេតាមចេញតែពីមាត់មនុស្ស
ឬតែសំឡេង voice chat អីមកតគ្នា share គ្នាទៅបាទហើយអ្នកព័ត៌មាននេះទៀតសតយកអាសំឡេងយកអាព័ត៌មានដែលមិនពិតនោះទៅបន្តបន្ថែមទៀតទៅវាទៅជារឿងមួយតែវាថាខុសហើយខុសខុសហើយខុសទៀតចាញ់បោកគេហើយចាញ់បោកទៀតចាញ់បោកតគ្នាពេញប្រទេសវល់តែមកមិនដឹងថារឿងណាពិតរឿងណាមិនពិតអញ្ចឹងហើយបាទសម្ដេចតេជោបញ្ជាក់ហើយថាសម្រាប់ព័ត៌មានដែលច្បាស់ការគឺព័ត៌មានដែលចេញពីក្រសួងសុខាភិបាលហើយបើអង្គភាពព័ត៌មានឬបណ្ដាញផ្សព្វផ្សាយផ្សេងផ្សេងទៀតយកព័ត៌មានអ្នកផ្សេងគឺមានន័យថាខុសនៅត្រង់ចំណុចនេះហើយបាទសូមឲ្យអង្គភាពព័ត៌មានទាំងអស់នឹងប្រុងប្រយ័ត្នចំពោះការផ្សព្វផ្សាយព័ត៌មានរបស់ខ្លួនអញ្ចឹងហើយបានធានអឹមនៅពេលដែលយើងផ្សាយពីបច្ចុប្បន្នភាពនៃជំងឺកូវីដ-19យើងផ្អែកទៅលើឯកសារត្រឹមត្រូវទូរលេខត្រឹមត្រូវដែលមិនមែនត្រឹមតែផ្ទៀងផ្ទាត់នៅប្រភពព័ត៌មានពីក្រសួងសុខាភិបាលតែប៉ុណ្ណោះទេគឺយើងផ្ទៀងផ្ទាត់អំពីការវិវត្តណានៃជំងឺកូវីដ-19នឹងនៅលើពិភពលោកផងដែរដូចជានៅប្រទេសចិនយើងមានប្រភពពី CNA នេះយើងមានប្រភពពី Washington Times យើងមានប្រភពផ្សេងៗទៀតដែលជាប្រភពយើងអាចជឿជាក់បានមុននឹងអាចយកមកនិយាយអត្ថាធិប្បាយជូនអស់លោកលោកស្រីប្រិមិត្តឥឡូវយើងស្ដាប់ប្រសាសន៍របស់សម្ដេចតេជោបន្តិចមើលតកតងទៅនឹងការដែលសម្ដេចបានស្នើឲ្យស្ថាប័នអង្គភាពព័ត៌មានទាំងអស់ដែលមានវិជ្ជាជីវៈសូមវាយប្រហារសម្ដេចឲ្យវាយប្រហារទៅគុំលើកលែងបាទមិនអាចលើកលែងឲ្យវាយប្រហារទៅលើស្ថាប័នព័ត៌មានឬក៏បុគ្គលទាំងឡាយណាដូច K01 ដូច Hello ឯនេះបាទវាយប្រហារទៅពីបត់ចែកចាយព័ត៌មានមិនពិតបាទស្ដាប់ប្រសាសន៍របស់សម្ដេចទាំងស្រុងជួននេះត្រូវផ្សព្វផ្សាយព័ត៌មានពិតជូនប្រជាពលរដ្ឋហើយដោយដែលខ្ញុំបានលើកឡើងអំបញ្ញមិញខ្ញុំសូមកោតសរសើរជាថ្មីម្ដងទៀតចំពោះអ្នកសារព័ត៌មានដែលមានវិជ្ជាជីវៈមានការទទួលខុសត្រូវអ្នកលេង Facebook ដែលមានការទទួលខុសត្រូវបណ្ដាញសង្គមដែលមានការទទួលខុសត្រូវជួយផ្សព្វផ្សាយព័ត៌មានពិតប្រឆាំងព័ត៌មានក្លែងក្លាយនិងបំពុលសង្គមបំពុលសង្គមជាមួយគ្នានេះក៏សូមឲ្យក្រសួងព័ត៌មានចាត់វិធានការចាំបាច់ចំពោះព័ត៌មានคล้ายๆឃើញដោយដូចជាព័ត៌មានឃើញដូចជាម៉ាឡេស៊ីចាប់អ្នកសារព័ត៌មាន3នាក់ចាប់3នាក់ចាប់3នាក់យើងអត់តាន់មានចាប់ទេក៏ប៉ុន្តែបើសិនមិនរៀងចាល់ទេក៏ទៅតែធ្វើដែរក៏ទៅតែធ្វើខាងខេតសៀមរាបបានយកអ្នកដែលផ្សាយព័ត៌មានមិនពិតបំផុសយកមកចុះហត្ថលេខាគេមកសារភាពខ្លួនគេតែគេខុសបាទពោសាត់ពោសាត់ណាអញ្ចឹងត្រូវមានការទទួលខុសត្រូវលើបញ្ញានេះហើយក៏សូមបញ្ជាក់សារជាថ្មីប្រភពដែលយកជាការបានគឺក្រសួងសុខាភិបាលជាអ្នកនាំមុខនាំចេញផ្ដល់ព័ត៌មានមិនមែនប្រតិកម្មរហ័សមិនមែនក្រសួងព័ត៌មានឬក្រសួងណាផ្សេងក្រៅពីស្ថាប័នដែលច្បាប់បានប្រគល់ច្បាប់បានប្រគល់ហើយស្ថាប័ននេះទទួលបន្ទុកច្បាប់ស្ដីពីការចាត់តាំងក្រសួងសុខាភិបាលអនុក្រឹត្យស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃក្រសួងសុខាភិបាលគឺផ្ដល់អំណាចឲ្យក្រសួងនេះធ្វើកិច្ចការធ្វើកិច្ចការដូច្នេះព័ត៌មានក្រសួងត្រូវចេញព័ត៌មានជាក់លាក់ហើយសូមឲ្យប្រជាពលរដ្ឋយកចំណុចណាយកព័ត៌មានពីប្រភពណាឥឡូវមានព័ត៌មានច្រើនសារព័ត៌មានច្រើនណាស់ដែលផ្សាយប៉ុន្តែដែលផ្សាយទៀងទាត់គឺអា BTV ខ្ញុំមិនទៅសើវាតម្រៈគុតទេមានសារព័ត៌មានច្រើនដែលផ្សាយត្រូវប៉ុន្តែអាប់ដេតជាប់គឺ BTV ដែលវាតម្រៈតម្រងច្រើនជាមួយនឹងក្រសួងសុខាភិបាលហើយខ្ញុំឃើញគេតាមមែនយប់មកសិលខ្ញុំតាម
ធ្វើអាដែងធ្វើតាមព័ត៌មានយប់ម្សិលមិនយប់មិញយប់ម្សិលនៅក្នុងពេលដែល BTV ក៏នៅ Facebook របស់ BTV ដែលវាផ្សាយចេញមិនតាមកញ្ចក់ទូរទស្សន៍ដែលគេមើលទេប្រៀបធៀបជាមួយ CNC ក្នុងពេលតែមួយ Facebook page របស់ CNC view មានតែ142ទេ Facebook page របស់ BTV មាន9,500អញ្ចឹងក្នុងពេលផ្សាយមកពេលជាមួយគ្នា Grand City អាតែយើងថតយកចេញពីអញ្ចឹងបានសង្កេតថាអ្នកតាមព័ត៌មានគឺតាមពី MTV ច្រើនទៅលើបញ្ហាតាក់ទងជាមួយអាជំងឺផ្សាយពីជំងឺរួចគ្នាប៉ុន្តែគេតាម CNC តែ100ក្នុងពេករបស់ CNC តែ142ទេក្នុងពេលដែល BTV មាន900មាន9,500ណាគេដាក់ 9.5k ណាអាហ្នឹងបានសង្កេតថា9,800ប៉ុន្តែទោះបីជាប្រមាណខ្ញុំមិនដឹងទេតែរឿងដែលព័ត៌មានដែលយកជាការបានគឺព័ត៌មានចេញពីក្រសួងសុខាភិបាលបើណាយយកព័ត៌មានចេញពីណាផ្សេងគឺខុសបាទនេះគឺជាប្រសាសន៍របស់សម្ដេចតេជោបាទដែលស្នើឲ្យអង្គភាពព័ត៌មានដែលមានវិជ្ជាជីវៈTNM មិនទាន់អួតខ្លួនសម្ញែងខ្លួនថាខ្លួនពិតជាមានវិជ្ជាជីវៈពេញលេញនោះទេប៉ុន្តែការប្រតិបត្តិរបស់ TNM យើងគឺព្យាយាមប្រែក្លាយខ្លួនយើងទៅជាអង្គភាពព័ត៌មានទូទៅអនឡាញដែលមានវិជ្ជាជីវៈដូច្នេះហើយបានជាក្រោមការដឹកនាំរបស់លោកអគ្គនាយកសៃមូរ៉ាតែងតែមានការប្រជុំដាស់តឿនបំពាក់បំពន់ស្មារតីដល់សហការីរបស់យើងទូទាំង25រាជធានីខេត្តក្រុងឲ្យយល់អំពីបរិបទនៃការយកព័ត៌មាននៃការធ្វើបទសម្ភាសន៍នៃការសហប្រតិបត្តិការជាមួយនឹងអាជ្ញាធរមូលដ្ឋានក៏ដូចជាស្ថាប័នមន្ទីរក្រសួងពាក់ព័ន្ធមុនយើងឈានទៅដល់ការផ្សាយគឺយើងមានការរៀបចំផ្ទៀងផ្ទាត់ត្រឹមត្រូវយើងមិនមែនចេះតែផ្សាយតាមតែនឹកឃើញឬក៏អង្គុយនៅក្នុងបន្ទប់ទឹកជក់បរិយនឹកឃើញព័ត៌មានចេញមកផ្សាយអូឡូស្រីមិនអាចទេបាទតលរយៈភាពនៃព័ត៌មានភាគីដែលពាក់ព័ន្ធត្រូវតែរំលឹកឲ្យឃើញជាសំឡេងដែលហៅថា quote ណាអូឡូស្រីជាសំឡេងរបស់ភាគីដែលពាក់ព័ន្ធនៅក្នុងរឿងរ៉ាវរឿងហេតុមុននឹងយើងឈានទៅដល់ការផ្សាយបាទយើងថ្លឹងថ្លែងហើយបើអស់លោកចេះតែផ្សាយចេះតែឡាយមិនដឹងជាស្អីបាទឥឡូវសម្ដេចដាក់ចំចំហីមិនធានអំអ្នកថាទេលោកសេរីបច្ចាពរដ្ឋប្រិយមិត្តយើងមួយចំនួនហ្នឹងក៏គាត់បាននិយាយពេញតិចខ្ញុំដែរថាអ្នកសារព័ត៌មានខ្លះហ្នឹងគឺថាតាប្រេះតាប្រាស់ទៅមកគ្មានវិជ្ជាជីវៈអីតតែសោះចេះតែតាំងខ្លួនជាអ្នកសារព័ត៌មានដើរឡាយដើរថតដើរផ្សាយតាប្រេះតាប្រាស់ពេញតាវិលពេញតាភូមិបាទអញ្ចឹងសម្ដេចបញ្ជាក់ចំឈ្មោះបាទ K01 សុំទោសឲ្យសុំអធិស្ឋានឲ្យនេះមិនមែនធានអឹមវៃប្រហាលោក K01 ទេគឺសម្ដេចនេះជួលោកលើកឡើងហើយលោកហេងឡុងក៏ដូចគ្នាដែរមិនដឹងជាស្អីអប់សុកណាបាទការងារខ្លះនឹងអារឿងគេត្រូវជួយជាតិនោះឲ្យកកុកនោះដោយលោកហៀងរតនាគឺមានពេលទំនេរនោះដើរចែកម៉ាស់ជួនជាប្រវត្តិជួនសមត្ថកិច្ចជួនសិស្សានុសិស្សលោកគ្រូអ្នកគ្រូហើយលោកហើយទំនេរទៅជាបង្កើតអារឿងខ្លះនឹងរឿងមិនពិតឬប្រឌិតចេះតែយកមកប្រផុសផ្សាយមិនច្រើនដងហើយលោកហេងឡុងរឿងខ្លះនឹងគឺថាចេះតែនឹកឃើញយកមកធ្វើឲ្យគេឈឺក្បាលធ្វើឲ្យគេរវល់តាមវីវក់ជាមួយអាខ្លួនឯងឈួតនឹងឈួតតឯងទៅវានាំគេឈួតដែរនេះនាំគេឡប់ដែរនេះអញ្ចឹងរឿងនេះមួយគឺថាសូមឲ្យអ្នកសារព័ត៌មានដទៃទៀតលោកគិតពិចារណាឡើងវិញបាទរឿងខ្លោលោកមិនអាចចេះតែផ្សព្វផ្សាយបានទេហើយបើផ្សព្វផ្សាយគួរតែពិតហើយបើមិនពិតទេកុំអីអស់លោកមិនអាចចង់បានឡាយចង់បានខេគូខេខេដល់ប្រហែលខេណាឥឡូវខ្ញោបាទបាទខ្ញោដើរមីសបាទក្រសួងហៅទៅដោះក្អែលថែមទៀតទៅញោ
ត្រន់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 អមួយទៀតនៅបងធឿនដែរសុំទោសដែរបងសានបងធឿនបងអើយបាទញោកដែរលើត្រន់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 ថាគុំចេះតាហ៊ានធ្វើឲ្យត្រឹមត្រូវទៅយើងមិនចង់រិះគន់វិប្រហាអីទៅដល់អ្នកសារព័ត៌មានដូចគ្នាទេយើងដូចគ្នាទេអ្នកព័ត៌មានជួយសង្គមជួយជាតិប៉ុន្តែបើវាជ្រុលហួសហេតុពេកក៏គេទ្រាំបានដែរហើយសំដៅទៅជោបាទលោកមើលហើយលោកដឹងតាដឹងតាថាវាមានវិជ្ជាជីវៈមិនណាមិនមានវិជ្ជាជីវៈខ្ញុំក៏ធ្លាប់ឡាយព័ត៌មានរាប់សិបខេដែរបាទប៉ុន្តែគេមិនដែរជេរខ្ញុំផងហើយមិនអួតខ្លួនឯងទេលោកលោកស្រីអូលោកសីហាបាទងើនៅធានអឹមយើងក៏ឡាយរាប់សិបលានណាអ្នកមើលបាទឯសួរថាគេជេរគេធ្វើរឿងត្រឹមត្រូវគេឡាយមានក្បាលមានកទុយគេមានអង្គហេតុគេមានទីកន្លែងច្បាស់លាស់គេមានភាគីពាក់ព័ន្ធច្បាស់លាស់ហើយយើងចិត្តតារេតាផ្ដាស់បាទសម្ដេចលោកដឹងមើលតាឥឡូវនេះឆ្នាំក្រោយសម្ដេចសន្យាថាផ្ដោតបានសរសើរជូនអ្នកសារព័ត៌មានដែលមានវិជ្ជាជីវៈធ្វើការបានល្អណែបំរើសង្គមបំរើប្រជាពលរដ្ឋបាទបំរើទៅដល់គេហៅថាក្នុងការចូលរួមក្នុងការអភិវឌ្ឍប្រទេសជាតិចូលរួមសហការជាមួយរដ្ឋាភិបាលក្នុងការផ្សព្វផ្សាយព័ត៌មានពីសង្គមមិនមែនចេះតែផ្សាយតែរឿងអភិវឌ្ឍល្អរហូតទេគឺរឿងខ្លះក៏ថាមិនល្អហ្នឹងក៏អ្នកព័ត៌មានត្រូវតែលាតត្រដាងបង្ហាញពីយុត្តិធម៌សង្គមសច្ចធម៌យុត្តិធម៌បាទហើយជាពិសេសនោះគឺគេហៅថាអំពើពុករលួយដែលអង្គភាពព័ត៌មានរបស់យើងត្រូវតែហ៊ានលាតត្រដាងសម្ដេចតេជោលោកធ្លាប់បញ្ជាក់ឲ្យថាកុំខ្លាចធ្វើអ្នកព័ត៌មានត្រូវក្លាហានហ៊ានលាតត្រដាងរឿងទាំងអស់នេះជាពិសេសគឺអយុត្តិធម៌ក្នុងសង្គមបាទរឿងដែលធ្វើឲ្យប៉ះពាល់ទៅដល់គុណតម្លៃរបស់សង្គមគឺយើងត្រូវតែផ្សាយការប្រព្រឹត្តទៅមិនល្អមិនប្រក្រតីរបស់មន្ត្រីរាជការស៊ីវិលឬក៏ក្រសួងស្ថាប័នរដ្ឋលក្ខនឹងលក្ខត្រូវតែហ៊ានលាតត្រដាងត្រូវតែហ៊ានផ្សាយនិងបង្ហាញអំពីដំណោះស្រាយពីព្រោះសម្ដេចលោកគិតណាស់អំពីអ្វីដែលជាការចូលរួមជាធាតចូលរបស់អ្នកសារព័ត៌មានបាទសំណុំពរក៏សម្ដេចឆ្លើយតបហើយមួយទៀតដែរតកតងទៅនឹងការលើកឡើងជាធាតចូលរបស់អ្នកសារព័ត៌មានដែលអាចជាគំនិតល្អល្អសម្រាប់រដ្ឋាភិបាលយកទៅអនុវត្តក្នុងការធ្វើឲ្យប្រសើរឡើងនៅការដឹកនាំសង្គមមួយនេះគឺល្អក្រោមដំបូលសន្តិភាពដូច្នេះហើយបានថាអរគុណសន្តិភាពហើយយើងមិនត្រូវការអ្នកសារព័ត៌មានដែលគ្មានវិជ្ជាជីវៈធ្វើតាប្រេះតាប្រាស់ទេលោកលោកស្រីមិនអាចទេវល់គេវល់ឯងបាទនិយាយពីថាចំនួនឡាយចំនួនខេអួតសួរស៊ីស្អីនោះចំនួនឡាយចំនួនខេលោកឯងស៊ីស្អីចង់បានឲ្យធ្វើរឿងអត់ត្រូវនឹងអើអីមកធ្វើរឿងឈួតបាទធ្វើខ្លួនឯងឈួតឡប់អលែលើដូចអាលុបលេខហើយឲ្យគេ like គេ share ហើយថាខ្លួនឯងនឹងអស់ចាខ្លួនឯងនឹងល្បីអូខ្ញុំបាទនិយាយទៅគឺថាហូហេតុពេកហើយធានអឹមថាហូល្បីល្បីតែមិនដែលទៅអួតខ្លួនអូអស់ចាអីទេអស់លោកមើលទៅឃើញហើយព័ត៌មានយើងផ្សាយមួយមួយខ្លឹមខ្លីបាទវាមានខ្លឹមហើយយើងមិនចេះតែតឡាយឡាយយកចំនួនឡាយឈួត share ស្អីមិនបាច់ទេយើងយកគុណភាពអលោកស្រីបច្ចៈជូនឲ្យច្បាស់ចឹងយើងយកគុណភាពនេះសម្រាប់ធានអឹម